ក្រៅទទួលទទួលក្នុងការរិគុណខ្លាំងពេកពេលនេះសុខុមរាជនាសូមអាធិស្ឋៃអំពីសំណាក់មហាជននិងម្ចាស់បំតដើមគឺលោកជីទេវនេះហើយបងប្អូនជីទីគ្រប់រອບអានពែប៉ុនជាមួយនឹងកញ្ញាសុខុមរាជនាដែលជាបក្ខភាពនៅក្នុងការប្រឡងកម្មវិធី The Voice Cambodia រដូវកាលទី3នៅក្នុងពេលថ្មីថ្មីនេះនាងមានមោទនភាពយ៉ាងខ្លាំងក្រៅពេលដែលអ្នកគ្រប់ត្រួតនាងកានឡើងរហូតដល់ប្រមាណជា 30លៀនដងតែនេះគឺជាចំនួនដ៏ច្រើនបំផុតលើសលប់បន្តធ្លាប់មានពីមុនមកសម្រាប់អ្នក cover បទចម្រៀងព pyplot ជាមួយនឹងការទស្សនានៅលើបណ្ដាញសង្គម YouTube នៅក្នុងសកម្មភាពមួយនេះអ្វីដែលកំពុងតែបង្កឲ្យមានការចាប់អារម្មណ៍នឹងភ្ញាក់ផ្អើលក្រោយពេលដែលសុខុមរច្ចនានាងបានអគុណតែ fan fan ដែលគ្រប់គ្រងនាងដែលឡើងរហូតទៅដល់30លៀននោះប៉ុន្តែនាងមិនបានអគុណចំពោះមកចាប់បង គឺលោកងួនចាន់ដេវីតនោះទេរហូតមកទុននឹងពេលបច្ចុប្បន្នការមិនអរគុណនេះធ្វើឲ្យអាមហាជុនខ្មែរកើតទុកមិនសុខចិត្តហើយនឹងខឹងសំាយយ៉ាងខ្លាំងរហូតដល់ថ្នាក់មានការលើកឡើងផ្សេងផ្សេងគ្នាថាកញ្ញាសុខខអរិយាណាគឺនាងហាក់បីដូចជាមានបំណងមិនល្អនឹងចង់យកធ្វើជាម្ចាស់បដដើមនឹងបែរជាចង់បំបិតចោលចំពោះម្ចាស់បដដើមតែខ្លួនឯងក្រាន់តែជាអ្នក Cover នោះ រហូតមកទល់នឹងពេលបច្ចុប្បន្នបົດចម្រៀងហៅអើបាវណៅនេះធ្លាប់បានទទួលរងនឹងការរិះគន់ម្ដងទៅហើយអំពីសំណាក់មហាជនខ្មែរក្រោយពេលដែលអ្នក Cover ព្យាយាមបត់ស្នាដៃដើមនោះប៉ុន្តែលោក G.D.V. លោកមិនដែលនិយាយអ្វីទេលោកជាពិសេសក៏បានប្រកាសថាសម្រាប់អ្នកច្រៀងអកេសអកណងដែលចង់ Cover បົດលោកលោកអើ Cover ប៉ុន្តែនៅពេលដែលជាប់ copy right បើសិនជាឲ្យលោកដឹងលោកនឹងឲ្យក្រុមការងាររបស់លោកជួយដោះឲ្យទៀតដោយចំណុចកម្ពុជាប្រិយមិត្តរបស់យើងរង់ចាំយូរសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតក្រ ாய் ពេលដែលទទួលបានក្នុងការរីកល្ងង់យ៉ាងស្ពឹកមុខនៅក្នុងនោះផងដែរបែកភៀងនៅក្នុងការប្រឡងចម្រៀង The Voice Cambodia រដូវកាលទី3សុខុមរាជនាបានចេញមុខសម្ទោដល់លោក GDV តែជាម្ចាស់បដាមនឹងសុំតូដល់អ្នកគ្រប់ត្រូលដែលមិនបានៀបចំពាកនយាយឲ្យបានល្អគ្រប់ជ្រុងជ្រោយជាដាំនោះនៅក្នុងការសរសេររបស់សុខុមរាជនាដោយនាងបានលើកឡើងថាប្រហែលថ្ងៃនេះរឿងរ៉ាវរបស់ប័យកភិបនៅក្នុងគណៈកម្មាធិការប្រឡងចម្រៀង The Voice Cambodia រដូវកាលទី3សុខុមរាជនានៅតែជាប្រតិបត្តិយ៉ាងក្តៅគគុកចាក់ស្ដែងក្រោយពេលដែលទទួលបាននៃការគោបូតងពីសំណាក់គណៈកម្មការ4រូប សុខមរជនានាងបានអោយគណៈកម្មការទាំង4ឡើងរួមជាមួយនឹងបតហៅអ៊បៃណាវដោយរូបនាងជាអ្នកជ្រៀងនៅក្នុងនោះលោកណបបញ្ញរិនបាននិយាយថាបើគុំតែជ្រៀងរឿងអីបតនឹងឯងអត់ដឹងថាមកចាស់បតនៅទីនេះទេដោយលែកអោកសុគន្ធកញ្ញាក៏បានបន្តថែមថាមិនដែលបានស្គាល់មកចាស់បតឲ្យលូវឃើញហើយនឹងតបជាមួយនឹងរឿងរាវនេះ សម្ដីគណៈកម្មការលើកជើងមិនតិចនាងក៏ហាក់បីដូចជាបានចាត់នាងក៏បោះពាក្យសម្ដីថានឹងប្រមជាមួយនឹងមុខគណៈកម្មការទាំង4ដែលបាននិយាយថាអរគុណបងប្អូនសម្រាប់ការគ្រប់គ្រង30 MPY <Sanly> នៅក្នុងសម្ដីរបស់សង្គមរាជានានេះផងដែរដែលជាប្អូន canary វ័យក្មេងត្រឹមតែ18ឆ្នាំនេះហាក់បីដូចជាមានចេតនាតាំងខ្លួនឯងជាមច្ឆាបតក្រោយពេលដែលគេលើកជើងមិនតិចជាមួយនឹងបតហៅអឺបាវណៅ ពេលដែលនាងបានអគុណដល់ម្ចាស់ចេយលីភីគឺម្ចាស់បត់ជីដេវីតនោះកាលការវិការនឹងរបស់សុខុមរាជនាដែលជាអ្នកខូវើបតជំនឿរបស់លោកងួនដេវីតគឺបានឲ្យអ្នកទស្សនាក៏ដូចជាแฟนៗរបស់លោកនឹងបានតិគុណទៅកាន់នាងកាន់តែខ្លាំងដោយមានការលើកឡើងថាសុខុមរាជនាមិនផ្ដោតដំណ ্লাই ទៅកាន់ម្ចាស់ដើមគឺលោកជីដេវីតក្រោយពេលដែលទទួលរងនៃការតិគុណជាបន្តបន្ទាប់ ប្រមាណជា3ថ្ងៃជាប់ជាប់គ្នាពេលនេះបែកពីពីបសុខមរាជនាបានចេញមកសំតោអតិស័យអំពីសំណាក់លោកជីឌីវីតជាម្ចាស់បតហៃអ៊ូបាវណែនឹងក៏ដូចជាសូមអរគុណសម្រាប់ការគ្រប់គ្រងអំពីសំណាក់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានគ្រប់គ្រងរូបនាងនឹងតាមរយៈបតខូវើហៃអ៊ូបាវណែដែលជាម្ចាស់បតដើមរបស់បងប្រូជីឌីវីតដែលនាងខ្ញុំសូមអតិស័យចំពោះកំហុសខុសឆ្គង ដោយនិយាយព្រ្លៀមៗនៅលើឆាកនាងខ្ញុំមិនបានរៀបចំនៅពាកពេចឲ្យបានគ្រប់ជ្រុងជ្រោយនោះទេនឹងមិនបានតាំងខ្លួនជាម្ចាស់បົດដែរខ្ញុំគ្រាន់តែសបាយចិត្តរីករាយដែលទទួលបានលទ្ធផលល្អនឹងអរគុណចំពោះបងប្អូនអ្នកទស្សនាបົດ Cover នៅក្នុង YouTube រហូតដល់30លានអឹមនៅក្នុងនោះផងដែររហូតដល់30អឹមនេះគឺច្រើនមែនតែនហើយអរគុណសម្រាប់បងប្អូន ការបញ្ចេញមតិយោបល់ផងដែរខ្ញុំពិតជាស្រឡាញ់បងប្អូនខ្មែរទាំងអស់គ្នាអរគុណខ្លាំងណាស់ដែលជឿថានឹងក្រោយពេលដែលស្គាល់កំហុសរបស់ខ្លួនឯងសុខុមរាជនានឹងធ្វើបានល្អប្រសើរឡើងវិញប៉ុន្តែយ៉ាងណាគេអង្កេតឃើញថាលោកជីដេវីតលោកมันប្រតិកម្មនោះទេដូចចំណោពលរមីនេះមានព័ត៌មានដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្តតាមទៀតសូម Subscribe នឹង Like